ឆ្នាំរោងគឺតំណាងឲ្យសត្វនាគរាជនាំលាភនាំជ័យសិរីសួស្តីជ័យមង្គលជួបតែសំណាងល្អប្រកបកិច្ចការងារអ្វីមួយនិងដំណើរការបានជោគជ័យល្អប្រសើរតែម្ដងគឺនៅក្នុងបាត់គឺដើមខែសីហាគឺឆ្នាំ2019នេះគឺនៅប្រមាណជាមួយសប្តាហ៍ទៀតតែប៉ុណ្ណោះទេដួងរស្មីរបស់លោកនាងគឺឡើងខ្ពស់នៅលោកនាងមានជោគមានជ័យហើយមានសិរីសុស្ដីបវរមហាប្រសើរដំណើរជីវិតមានភាពសុខដុមក្រនក៏ប្រសើរណាស់នៅក្នុងចន្លោះពេលនេះបើលោកនាងចង់ទំនាក់ទំនងការងារឬបញ្ហាតាក់ទងទៅនឹងបញ្ហាប្រកាសឬធ្វើអ្វីមួយរមែងទទួលបានជោគជ័យភ្លាមៗចំណែកលោកនាងប្រកបមុខរបររកស៊ីជួញដូរមានការទៅចូលលក់ចេញចំណេញកັບក្ដោងហើយរីឯសម្ព័ន្ធភាពស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានភាពស្រស់ស្រាយរកគ្នាជានិច្ចហើយសូមលោកនាងខមមិនលេខសំណាងគឺលេខ333រួចហើយសារចេញភ្លាមៗថែមទាំងសរសេរថាពាក្យសាធុសាធុសាធុដើម្បីសុំសេចក្តីសុខសុំសំណាងល្អទាំងអស់គ្នាតែម្ដងមកប្រិមត្តបងប្អូនទស្សនិកជនបន្តមកទៀតយើងជុំដល់អស់លោកនេះដែលកើតនៅក្នុងឆ្នាំកុលឆ្នាំកុលគឺតំណាងឲ្យសត្វជ្រូកនាំលាភនាំជ័យលាភធំចាំងចូលក្នុងជីវិតមានហុងស៊ុយល្អមកហើយឡើងខ្ពស់សមោលុយចាយនិងមានលាភធំដតៃទៀតចូលមកក្នុងពេលដំណាក់គ្នានេះបើតាមជើងលេខបានកំណត់ផងដែរថាអ្នកដែលកើតនៅក្នុងឆ្នាំកុលនេះគឺនៅក្នុងដើមខែសីហាខែ8ទីនេះគឺលោកនេះគឺនឹងទទួលបានលាភជ័យលុយធំចូលមកហោហៀពេញដៃនៅក្នុងអំឡុងពេលនេះហើយលោកនេះនឹងជាអ្នកដែលមានបញ្ញាវាងវៃអាចសម្រេចរាល់ការងារដ៏ល្អប្រសើរហើយលោកអ្នកសូមខមមិនលេខសំណាងគឺលេខ999ដែលជាលេខសំណាងហុងស៊ុយរួចហើយសារជាជាបន្ទាន់ដើម្បីបណ្ដេញភាពស៊យហើយលៀបចូលផ្ទះជួបតែសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារបង្កប់កិច្ចការងារអ្វីមួយនឹងដំណើរការបានជោគជ័យដល់ប្រពៃតែម្ដងរួចហើយសារវីដេអូជញ្ញោគ្នាដើម្បីបណ្ដេញភាពស៊យហើយលៀបចូលផ្ទះជួបតែសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទបន្តមកទៀតជំនាល់ពុកម៉ែបងប្អូនទស្សនិកជនអ្នកកើតនៅក្នុងឆ្នាំខាលឆ្នាំខាលគឺតំណាងឲ្យសត្វខ្លានាំមង្គលលើករាសីឡើងខ្ពស់មានលាភសំណាងពណ៌នៃលាភសំណាងគឺពណ៌ក្រហមចាប់ពីពេលនេះតទៅគឺទីនេះនៅក្នុងបាត់ដើមខែសីហានៅថ្ងៃទី1នៅប្រមាណជាមួយសប្តាហ៍ទៀតតែប៉ុណ្ណោះលោកនេះនឹងមានលាភមានជ័យលុយចូលហូហៀហើយបើលោកនេះចង់ធ្វើការដាក់ទុនរកស៊ីចរចារឿងសំខាន់អ្វីមួយគឺជាការល្អបំផុតទទួលបាននៅផ្លែផ្កាមកវិញយ៉ាងអេតកេរនីហើយរីឯសម្ព័ន្ធភាពស្នេហាគូស្វាមីភរិយាមានភាពស្រស់ស្រាយនិងមានភាពផ្អែមល្ហែមរកគ្នាល្អប្រពៃហើយមិនតែប៉ុណ្ណោះសូមលោកនេះខមមិនលេខសំណាងគឺលេខ999រួចហើយធ្វើការសារចេញជាបន្ទាន់ដើម្បីបណ្ដេញភាពស៊យហើយលៀបចូលផ្ទះជួបតែសំណាងល្អប្រកបកិច្ចការងារអ្វីមួយនិងដំណើរការបានជោគជ័យល្អប្រពៃតែម្ដងរួចហើយលោកនេះធ្វើការសារវីដេអូចេញជាបន្ទាន់ដើម្បីបណ្ដេញភាពស៊យហើយលៀបចូលផ្ទះជួបតែសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារប្រកបកិច្ចការងារអ្វីមួយនិងដំណើរការបានជោគជ័យល្អប្រពៃតែម្ដងមកបន្តមកទៀតនេះជុំណាល់ពុកម៉ែបងប្អូននៃកើតនៅក្នុងឆ្នាំវកឆ្នាំវកគឺតំណាងឲ្យសត្វស្វានាំលាភនាំជ័យសិរីសួស្តីជ័យមង្គលនៅក្នុងដើមខែបាត់ខែសីហាប្រមាណជាមួយសប្តាហ៍ទៀតតែប៉ុណ្ណោះទេគឺលាភធំចាំងចូលក្នុងជីវិតរបស់លោកអ្នកគឺនឹងមានហុងស៊ុយងហេងឡើងខ្ពស់នឹងទទួលបានលុយចាយហើយមានលាភធំដតៃទៀតចូលមកក្នុងពេលដំណាក់គ្នានេះបើតាមជើងលេខបានកំណត់ផងដែរថានេះតកើតនៅក្នុងឆ្នាំនេះនឹងមានលាភមានជ័យលុយធំចូលមកហោហៀនៅក្នុងអំឡុងពេលនេះនឹងជាអ្នកដែលមានបញ្ញាវាងវៃអាចសម្រេចរាល់ការងារដ៏ល្អប្រសើរតចាស់តចង់ហើយសូមឲ្យលោកអ្នកខមមិនលេខសំណាងទាំងអស់គ្នាគឺលេខ168ដើម្បីឲ្យមានលាភមានជ័យស្រីសុខស្រីលាភហូរចូលមកដាច់នោះរួចហើយសៀចេញជាបន្ទាន់ទាំងអស់គ្នាដើម្បីបដិភាពសុយហើយលាភចូលផ្ទះតែម្ដងមកប្រមរបងប្អូនបន្តមកទៀតជំនាល់អស់លោកនេះដែលកើតនៅក្នុងឆ្នាំរកាឆ្នាំរកាគឺតំណាងឲ្យសត្វមាន់រាល់ការងារលោកនេះគួរតែបង្កើតតំណងល្អជាមួយអ្នករួមការងារលុយកាក់មានឱកាសបង្កើនចំណូលថែមទៀតមនោសញ្ចេតនាគួរតែម្ចាស់ការជានេះក្នុងរឿងមនោសញ្ចេតនាហើយលោកនេះគឺនឹងមានលៀបមានលុយចូលដោយភ្លៀងធ្លាក់លើមេឃបើតាមទំនាយកំពូលហរាចិនសែបានបង្ហាញថាលៀបធំលុយធំហូរចូលកាន់តែខ្លាំងរិស័យឡើងកាន់តែខ្ពស់បើលោកនេះចង់ធ្វើការផ្លាស់ប្ដូរអ្វី
តែអ្នកផ្ដល់ផលល្អនឹងទទួលបានផ្លែផ្កាមកវិញយ៉ាងគាប់ប្រសើរហើយរាល់ការងាររកទទួលទានមានលៀបលុយចូលហូរចូលហូរហៀហើយលោកនេះដែលនាំប្រាក់មកដល់ប្រទេសនោះក៏ល្អប្រសើរលៀបពណ៌នៃសំណាងគឺពណ៌ខៀវសូមលោកនេះខមមិនលេខសំណាង3ខ្ទង់របស់លោកនេះគឺលេខ999រួចហើយធ្វើការ share វីដេអូចេញទាបន្តទាំងអស់គ្នាដើម្បីបណ្ដេញពីផ្សោយហើយលៀបជួបផ្ទះជួបតែសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាតែម្ដងឥឡូវនេះកុំឲ្យការពេលយូរសូមបងប្អូនធ្វើការបួងសួងទៅដល់ក្រុមវត្ថុសាសិទ្ធផលតពលដែលមាននៅក្នុងលោកសូមតាមឋានៈសាលោកនេះដែលកើតនៅក្នុងឆ្នាំទី12សូមឲ្យរកស៊ីមីបានជោគជ័យសំណាងល្អទាំងអស់គ្នាប្រកបកិច្ចការងារអ្វីមួយនិងដំណើរការបានល្អប្រសើរណាទោះបីឆ្នាំរបស់លោកនេះដែលខ្ញុំបានជម្រាបជូនខាងលើក៏មិនមាននៅក្នុងបរិការទូទីនេះក្តីក៏សូមជូនពរឲ្យសម្រេចបាននៅក្តីបំណងគឺបងប្រាថ្នានៅក្នុងខែថ្មីនេះតែម្ដងចឹងសូមឲ្យជួបតែសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាទីណាជួបប្រព្រឹត្តនៅអំពើល្អដើម្បីទទួលបាននៅផលបុណ្យកុសលនិងសំណាងល្អតរៀងទៅទាំងអស់គ្នាណាចឹងខ្ញុំសូមឲ្យចប់តែទៅពនិចរសូមប្រិមិត្តបន្តការតាមដានស្ដាប់ជាមួយយើងខ្ញុំទាំងអស់គ្នាជារៀងរាល់ថ្ងៃនៅវីដេអូបន្តទៀតចឹងសូមចុច like ចុច share ចុចពាក្យ subscribeពណ៌ក្រហមខាងក្រោមវីដេអូណាដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃតែម្ដងចូលខ្ញុំបាទសូមអរគុណសូមគោរពលា